មានតែអ្នកដែលស្នេហ៍គេម្នាក់ឯងដូចខ្ញុំតើពីអារម្មណ៍មួយនេះថាវាពិបាកប៉ុណ្ណាព្រោះមិនអាចបង្ខំគេឲ្យស្រឡាញ់ហើយធ្វើតាមលើអ្វីដែលយើងត្រូវការគឺមានតែស្រឡាញ់គេទាំងឈឺផ្សាខូចចិត្តរងទុក្ខនេត្រាម្នាក់ឯងគេមិនខ្វល់ទេពេលចង់ជួបគេម្ដងម្ដងពិបាកខ្លាំងណាតើតែមានហេតុផលច្បាស់ទើបអាចជួបអាចក្បែរគេយើងមិនមែនជាមនុស្សពោះសំខាន់ដែលគេប្រាថ្នាចង់នៅក្បែរនោះទេគេមិនដែលចាប់អារម្មណ៍នឹងយើងទេតែបន្តស្រឡាញ់គេតែម្នាក់ឯងដែរមិនសុខខ្លួនឯងតើហត់ទេស្រឡាញ់គេម្នាក់ឯងហត់ទេដែលខំហួងហែងគេរៀងរាល់ថ្ងៃហត់ទេដែលប្រឹងធ្វើហត់ទេដែលខំហួងហែងគេរៀង